ពេលដូចវាចាញ់ចែនតែឡើងមកឡើងសាក់ដេញចែនដល់ងេះងេះចែនចែនណាឡាមកមកណាតាមទីតាំងនេះគឺខំពុះតែតើទៅមានតាចូលគីតាចូលកាមេរ៉ាពេកនោះអ៊ុយធឺ
jom lekat tak pak. Jom jom. Nak dua orang sang. Empat. Thank you.